វីដេអូនេះគឺមកឆ្លើយ comment បងប្រុសម្នាក់ដែលគាត់ថាគាត់ចង់ទិញម៉ូតូថ្មីដាក់លេខកម្ពុជាតើការចំណាយលើសនឹងមែនអត់ណាបាទអញ្ចឹងបងប្អូនដឹងស្រាប់ហើយមួយរយៈនេះឃើញព័ត៌មានខ្លះខ្លះតាក់ទងជាមួយនឹងផ្លាកលេខម៉ូតូកម្ពុជាហ្នឹងឃើញថាបើកឲ្យប្រើប្រាស់ហើយបាទអញ្ចឹងបងប្អូនចង់ដឹងតម្លៃខ្ញុំអត់លាក់បងប្អូនទេបាទសម្រាប់បងប្អូនដែលទិញម៉ូតូថ្មីបាទតម្លៃសេវាស្នើសុំស្លាកលេខកម្ពុជាតម្លៃ115បាទហ្នឹងតម្លៃ115ហើយលេខរើសបងប្អូនរើសលេខទៅបាទលេខតម្លៃប្រហែលបងប្អូនបូកពីលើតម្លៃស្នើសុំមកបាទស្នើសុំស្លាកលេខហ្នឹងបងប្អូនឃើញឧទាហរណ៍ថាឥឡូវខ្ញុំប្រើប្រភេទឈ្មោះខ្ញុំចោះបាទឧទាហរណ៍ចឹងចោះណាចាំបន្តិចបងប្អូនឲ្យ scan ចំបាទឥឡូវឃើញថា100000 100000យើងស្មើនឹង25ដុល្លារអញ្ចឹងយើងបូកជាមួយនឹងសេវា115មកវាអាចខ្ទង់140អញ្ចឹងបានផ្លាកលេខកម្ពុជាមួយឯងហើយចំណុចកន្លែងនេះខ្ញុំចង់បញ្ជាក់ជូនបងប្អូនបន្តិចណាបើបងប្អូនចង់បានតម្លៃរៀងធូរបងប្អូនត្រូវទៅសេអក្សរបូកលេខអាម៉េចក៏ដោយធ្វើម៉េចឲ្យបាន8បាទ8តួ8តួកន្លែងហ្នឹងបងប្អូនណាបើសិនជាបងប្អូនប្រើតែ4តួទេឧទាហរណ៍ថាបងប្អូនខ្លះគាត់ឈ្មោះតែមួយម៉ាត់តែអក្សរ4តួទេឧទាហរណ៍ថាបងប្អូនខ្លះគាត់ថាបាទគាត់ឈ្មោះអឺចាណាអញ្ចឹងទៅឧទាហរណ៍ណាកាលណាដែលបងប្អូនប្រើ4តួបាទឬក៏អក្សរកាន់តែតិចកាន់តែថ្លៃបាទអញ្ចឹងខ្ញុំ recommend ឲ្យបងប្អូនប្រើធ្វើម៉េចបាទឲ្យបាន8បាទ8តួអក្សរបូកលេខបងប្អូនមើលតម្លៃទៅណាកន្លែងហ្នឹងឥឡូវកន្លែងនេះមិនអនុញ្ញាតទេឥឡូវខ្ញុំឲ្យបងប្អូនមើលជាក់ស្ដែងកុំឲ្យថាខ្ញុំចេះតែថាណាចឹងបងប្អូនអាចធ្វើការតេស្តសាកល្បងដោយខ្លួនឯងនៅពេលដែលបងប្អូនចង់ឆែកតម្លៃបាទនៅតែខុសទៀតឥឡូវខ្ញុំដាក់ឲ្យត្រូវម្ដងមើលនៅតែខុសទៀតអញ្ចឹងបាទហើយសុំចាំតិចណាបងប្អូនបាទជាស្រ័យបងប្អូនឃើញទេកាលណាដែលយើងដាក់អក្សរលេខធ្វើមកក្រុម8តួអស់តែ10 10ម៉ឺនអីទេអញ្ចឹងណាតែកាលណាដែលយើងប្រើ4តួ2តួឬក៏1តួឬក៏កាន់តែតិចតួអាហ្នឹងកាន់តែថ្លៃបាទហ្នឹងឡើងជាក់បងប្អូនណាអញ្ចឹងច្បាស់ច្បាស់ហើយបងប្អូនចង់ទិញម៉ូតូថ្មីដាក់លេខកម្ពុជាតម្លៃពាក្យស្នើសុំ115បូកជាមួយនឹងតម្លៃលេខបងប្អូនរើសខ្លួនឯងបាទអញ្ចឹងទាំងខេត្តទាំងភ្នំពេញណាបងប្អូនបាទអញ្ចឹងអាចទាំងខេត្តទាំងភ្នំពេញបាទចាំបងប្អូនណាដោយសារតែបាទមានសំឡេងរំខានអធិស្ឋានបាទអញ្ចឹងបញ្ជាក់បងប្អូនប៉ុណ្ណឹងបងប្អូនមានចម្ងល់អាច comment សួរខាងក្រោមបាទ។